ញុំមិនចង់ឃើញអំពើហឹង្សាខ្ញុំមិនចង់ឃើញអំពើហឹង្សាមិនមែនតែអ្នកទេខ្ញុំក៏អញ្ចឹងដែរសម្រាប់យើងទាំងអស់គ្នាដែលជាអ្នកបោះឆ្នោតការបោះឆ្នោតគឺជាការសម្រេចចិត្តរបស់ពួកខ្ញុំថាតើអ្នកណានឹងត្រូវមកដឹកនាំក្នុងអាណត្តិថ្មីនេះទោះបីបាក់ណាឈ្នះក៏ដោយគឺមានន័យថាទោះបីបាក់ណាឈ្នះក៏ដោយគឺមានន័យថាយើងខ្ញុំជាម្ចាស់ឆ្នោតគឺជាអ្នកឈ្នះ